มสวัสดิ์บงปูเจติสไลน์เดลโชว์รูมชิมุยงที่นี่ปีชมง่ายตาม Facebook ตาม YouTube ชมก็ถ้าที่นี่ยังมีโลกาภิบาลคิเกโชว์รูมชิมุยงได้โดยสากดพลบมกวินปีโปรเตสเปนโดยโปรเตกัมพูชีปีไทยมุนนังสบไทยโดยชุนโบเตริบงปูเดลฟดมนาปีการคราวโทเตจวบจลาเตสะในมันโดลจลาเตสะนพนุเป็นโดยที่ยังสบายจิตโอ้ยโลกาภิบาลทลบมกวินนังจวบปีโปรเจชิมุยงที่นี่บงปูเจติสโลนที่นี่ยังบันเคยเนี่ยรบีพระเยซูชิมุยครมคริสตูดครมคริสตูดบันเตโปรกาดมนึงละอาเวลทลบปีโปรกาดมนึงละวินพระเยซูบันในนวมโอ้ยเกิดเฟยรีบรอบทูลพระองค์อันพิเกตกาแตงปนมันเกลบันเฟอนังเสกได้แต่โอเดลเกบันบังเรียนตามเป็ดพระเยซูบันพรมลครมคริสตูดสัตย์ทเมยดับเบิลเฟยเฟอรบายกาเฟอรบายกาอันพิเกตกาเนื้อครมวิเคกันละมอบานเฟยคลาบานเตพุมนาบานเตโปรกาดมนึงละอารบีมนาบานบังเรียนมหาชุนรบีมนาบานชุบปัญญาเอคลาบานมีนเวย์เดลในนัวมายืนทอดแต่ไกรบีบเดลยืนโปรกาดมนึงละอาบางพูดที่สลายทำไมนี้เกี่ยมบานจูบจิมุยการอะไรแต่โอ้นึกคงพุ่มเพียบนมเป็นแต่ไปเฟอรบายกาได้นั่งเกี่ยมกลมเย่ตัวบางพูนยังเดลเชื่อพอจีนการอะไรนิมุยเดลยังมีนึกคงพุ่มเพียบนมเป็นรบายกาเดลยังเฟอไงนี้มันรบายกาเชงบานโดยสายันบานรีบช่องรบายกามาเพลดcon laมองมุนโพชุมปนเตรบายกาเดลเชงอมพิสนาได้รบยึงปูเป็นโดยอัตเนยปูเป็นโดยดมไลโดยสานึกคงเป็นมุยช่ำcon laมอยันบานยกจะตุดักในการยรบยึงจุงการยังลือสบไงมินก็แรงคลาในคงสลาเรียนปีบาพรมลเสสานุสปีบาเธอตามออนไลน์เทรมเท้าปนเตประจำแค่รบายกาเชงโดเป็นเลยกันนะมินเป็นตุครุปมินวัตมินเสครุปในน้อมจุงการเรายังชงอลได้ปนเตเวเดลจะสำคัญสำหรับยังดึงท่าเวเดลยังบันเฟอยังเฟอหายเวเดลยังบันเฟอยังอัดบันเฟอเหตุนี้หายเนเปลยังบังให้รบายกานามุยรบายกานี้เชงอมปีกานี้รบยังปีมุยทั้งไงแต่มุยทั้งไงหนึ่งในน้อมยังมินกำลังกายกำลังเช็ดเดินไปตมุกได้โดยสารบายกาที่รบเย็บเดลยังเวียดดมไลนั่งพระเยซูในน้อมอยเกเวียดมไลเวียดมไลเดินไปเมื่อคืนเวเดลอาเวเดลสเตอเวเดลควาเดินไปตมุกต่อตัวเดียดสาพิวนึกตรงพระสาคุมก็โดยขี้ได้นึกก็เลยนิมุยเดลยังฝึกก็โดยขี้ได้ยังเวียดมไลเดินไปเมื่อเวเดลควาเวเดลอาเวเดลสเตอเวเดลยังทรกากายอันนี้จะกำลังมุยยังพิเศษพอสบายเมื่อรบเย็บพระเยซูไทม์เทียดพระเยซูโดยที่มีนพระหฤทัยอันเนตเมตาโดลครมคริสตูดโดยสาบันยกจะตุกดัดกาพกาดมนึงละอ้อพิสมาติเปียบนั่งพระเยซูจังอ้อยเกตัวก่อนแรงสงัดได้ทลายดันไปสำรับบันติกปนแต่จมุยมหาชุนมันรุยเตโดยสามหาชุนเกมินเสกได้ทอกาชรานะโดยเฉพาะมหาชุนเคินเกคงพงตีตุกดันไปตัวก่อนแรงสเงียมสงัดบันติกเกรถดันไปตัวดอลมุนนังเปลครมสาเวนังพระเยซูตัวดอลมหาชุนตรงจังรงจำดันไปสดับบังเรียนไทม์เทียดดันไปสดับพรินโปรดาวเทียดโดยเฉพาะมินเปลดันไปสมรับปนแต่ยันดังท่าพระองค์มินพระหฤทัยอันเนตาโซเตียงครมคริสตูดเตียงมหาชุนโดยยอลตามหาชุนโดยเชื่อขวาครูกงวิลดันไปไทยตัวอัมเกโดยเฉพาะพระเยซูบันโตบังเรียนเลือดทุกจัดเพียบาลเพื่อดมนาชิมุยเกบางปุ่นจะที่สลันเปียตัดมุนยังบานันเชิงเอายังเตออกนี่เจ้าคริสบริษัทเจ้าโบชิจาเจ้าองค์การคาทอลิกเจ้าโบเปเชตโบเปชิตาเจ้าครูคงวิลในครองพระสาคุมเอาพิจารณาเอาปีบุญชมนดชีวิตการพลาวิญญาณอบรมชุมเนื้อหนึ่งอบรมยูเวชุนยูเวเนรีอบรมศึกษาในครองศาลาคาทอลิกยังหนึ่งทวามิตาการณาโดยสาทุเบมินโควิดพรำบุญก็ดาวก็อัดยันทอเตบันโตพกะดมหนึ่งละอาเดลจิตุนิตีเดลพระเยซูโปรตีน
អោយក្រុមគ្រីស្ទទូលពីដើមជាទូនីតិដែលព្រះយេស៊ូវប្រទានឲ្យយើងសពថ្ងៃប្រកាសដំណឹងល្អផ្សព្វផ្សាយអំពីដំណឹងល្អព្រះយេស៊ូវកំពុងយាងមកព្រះយេស៊ូវជាព្រះមហាក្សត្រនៃសុខសន្តិភាពដូចយើងបានស្ដាប់នៅក្នុងអត្ថបទទី2សពថ្ងៃខ្ញុំរស់នៅក្នុងភូមិនិងតាមពិតភូមិនៅជនបទដូចជាស្ងៀមស្ងាត់ផ្សាយយើងឮតែពេលព្រឹកផ្សាយតានំប៉ាន់បាទនំប៉ាន់ក្តៅនំប៉ាន់បាយូនឆ្ងាញ់យើងឮតាមផ្លូវផ្សាយនៅពេលថ្ងៃយើងឮផ្សាយបបរបាទយើងមានបបរទៀតបាទយើងបាយដំណើបបាទនេះតែប៉ុណ្្នឹងមកហបអាហារយើងឮសំឡេងផ្សាយក្រោយមកយើងឮផ្សាយមួយទៀតគឺផ្សាយបីការពារចាក់វ៉ាក់សាំងបន្ទាន់នេះយើងស្ដាប់ដែរប្រទេសសម្រាប់យើងជាគ្រីស្ទបរិស័ទតែយើងធ្វើដូចម្ដេចដើម្បីផ្សាយដំណឹងល្អដើម្បីឲ្យយើងឆ្លងពីម្នាក់ទៅម្នាក់អំពីអំណរសប្បាយនិងសេចក្តីស្រឡាញ់ដែលយើងទទួលពីព្រះជាម្ចាស់សប្តាហ៍យើងត្រូវការពារតែរក្សាយើងកុំឲ្យយើងឆ្លងជំងឺ COVID-19 មែនប៉ុន្តែយើងត្រូវធ្វើយកចិត្តទុកដាក់ដើម្បីយើងឆ្លងអំពីអំណរសប្បាយដែលយើងមានដោយសារព្រះបន្ទូលរបស់ព្រះយេស៊ូវដែលដឹកនាំជីវិតរបស់យើងដែលណែនាំឲ្យបំផ្លាញជំជាំងដែលយើងបង្កើតរវាងមនុស្សនិងមនុស្សរវាងសាសនិងសាសរវាងជនជាតិនិងជនជាតិដូចយើងបានស្ដាប់នៅក្នុងអត្ថបទទី2អំបញ្ញមិញបងប្អូនជាទីស្រឡាញ់សប្តាហ៍យើងកំពុងភ័យខ្លាចម្ដងទៀតដោយសារពីប៉ុន្មានថ្ងៃយើងបានស្ដាប់ពីក្រសួងសុខាភិបាលដែលថា COVID-19 ប្រភេទថ្មីដែលគេហៅប្រភេទ Delta កំពុងចូលទៅដីខ្មែរចូលនៅក្នុងប៉ុន្មានប្រទេសអស់ហើយនឹងណែនាំឲ្យយើងឆ្លងភ្លាមតាមយើងស្ដាប់ព័ត៌មាន15វិនាទីតែប៉ុណ្ណឹងឆ្លងពីមនុស្សមួយទៅមនុស្សមួយបាទនេះជារបៀប COVID-19 ប៉ុន្តែយើងដូចជាសប្បាយចិត្តមកសិនមិញខ្ញុំពិចារណាដែរខ្ញុំឃើញនៅក្នុងតំបន់យើងប្រទេសកម្ពុជាបានចាក់វ៉ាក់សាំងដល់ប្រជាជនកម្ពុជា 25% ហើយព្រោះបើយើងសរុបប្រជាជនទាំងអស់និងនៅក្នុងប្រទេសវៀតណាមតែ 0.3% តែប៉ុណ្ណឹងនៃប្រជាជនបានចាក់វ៉ាក់សាំងហើយនៅប្រទេសថៃតែ 3.4% នៃប្រជាជនទាំងអស់បានចាក់វ៉ាក់សាំងទោះជាប្រទេសយើងកំពុងចាក់វ៉ាក់សាំងបន្ទាន់ដើម្បីការពារតែរក្សាប៉ុន្តែការពារតែរក្សាជំងឺ COVID-19 សម្រាប់យើងជាគ្រីស្ទបរិស័ទយើងមិនអាចចាក់វ៉ាក់សាំងដើម្បីឲ្យយើងស្ពឹកនៅក្នុងការប្រកាសដំណឹងល្អយើងអត់មានវ៉ាក់សាំងដើម្បីស្ពឹកប្រកាសដំណឹងល្អផ្ទុយទៅវិញយើងមានកម្លាំងដែលមកពីព្រះជាម្ចាស់ដែលមកពីព្រះវិញ្ញាណដ៏វិសុទ្ធដែលខ្ញុំបានទេសនាពីអតីតកន្លងមកដើម្បីពពេញដោយសេចក្តីស្រឡាញ់ពពេញដោយជំនឿពពេញដោយសេចក្តីសង្ឃឹមដើម្បីឲ្យយើងផ្សាយដំណឹងល្អឲ្យពីមនុស្សមួយទៅមនុស្សមួយពីម្នាក់មួយទៅម្នាក់មួយដំណឹងល្អនេះឆ្លងចាប់នេះដោយសារយើងបានស្ដាប់ព្រះយេស៊ូវគ្រីស្ទហើយដែលជាសន្តិភាពរបស់យើងបានរំលំជំជាំងដែលធ្វើឲ្យសាសដទៃនៅដាច់ពីគ្នាហើយជាបច្ចិមិត្តនឹងគ្នាផ្ទុយទៅវិញព្រះយេស៊ូវគ្រីស្ទណែនាំឲ្យមនុស្សយើងទៅជាមិត្តសម្លាញ់នៅក្នុងអង្គព្រះគ្រីស្ទទៅជារូបកាយតែមួយនៅក្នុងអង្គព្រះគ្រីស្ទព្រះអង្គបានយាងមកដើម្បីនាំដំណឹងល្អអំពីសន្តិភាពមកឲ្យបងប្អូនដែលនៅឆ្ងាយនឹងនាំសន្តិភាពមកឲ្យអស់អ្នកដែលនៅជិតដែរនេះជាដំណឹងល្អដែលយើងទទួលថ្ងៃនេះប៉ុន្តែបងប្អូនជាទីស្រឡាញ់ប្រសិនបើយើងត្រឡប់ដល់អត្ថបទទី1ថ្ងៃនេះព្រះជាម្ចាស់ដូចជាណែនាំឲ្យយើងភ្ញាក់ស្មារតីយើងជាលោកអភិបាលយើងជាគ្រូកងវិលយើងជាអ្នកដឹកនាំអប់រំជំនឿយើងជាមេក្រុមយុវជនយើងជាអ្នកដឹកនាំនៅក្នុងសាលាកាតូលិករបស់យើងញាថ្ងៃនេះយើងបានស្ដាប់ព្រះបន្ទូលរបស់ព្រះជាម្ចាស់អ្នករាល់គ្នាជាកងវិលដែលបោះបង់ហ្វុងឈាមរបស់យើងឲ្យគេខ្ចាក់ខ្ចាយមុខជាត្រូវវេទនីពំខានអ្នករាល់គ្នាបានបោះបង់ចោលកូនឈាមរបស់យើងឲ្យខ្ចាក់ខ្ចាយហើយអ្នករាល់គ្នាមិនបានយកចិត្តទុកដាក់នឹងពួកគេទេ
มันถ้าสำหรับយើងប៉ុន្តែដើម្បីយើងឲ្យមានកម្លាំងកុំឲ្យយើងចូលនៅក្នុងការស្ដីបន្តពីព្រះជាម្ចាស់សម្រាប់យើងផ្ទាល់ផ្ទុយទៅវិញឲ្យយើងដឹងថាយើងត្រូវការយកចិត្តទុកដាក់ដូចព្រះជាម្ចាស់ផ្ទាល់មានព្រះបង្ទូលថាឥឡូវនេះយើងយកចិត្តទុកដាក់នៅអ្នករាល់គ្នាគឺដាក់ទោសតាមអំពើអាក្រក់ដែលអ្នករាល់គ្នាបានប្រព្រឹត្តនេះជាព្រះបង្ទូលរបស់ព្រះជាម្ចាស់នឹងយើងយកចិត្តទុកដាក់ប្រមូលកូនឈាមរបស់យើងដែលនៅសេសសល់ពីគ្រប់ស្រុកដែលយើងបានកំចាត់កំចាយទៅនោះឲ្យត្រឡប់មកវិញនេះបងប្អូនជាទីស្រឡាញ់ជួនកាលយើងមានអារម្មណ៍ថាអស់កម្លាំងដោយសារពីប៉ុន្មានខែផ្សាយទាំងអភិពុជាផ្សាយទាំងអធិដ្ឋានប្រជុំពីចម្ងាយបងរៀនពីចម្ងាយដូចជាយើងរំមិនឃើញពេលវេលាសម្រាប់យើងរំមិនឃើញពេលវេលាដើម្បីទូក្បាលនឹងអារម្មណ៍យើងរំមិនឃើញពេលវេលាដើម្បីបង្កើតទំនាក់ទំនងសាធារថ្មីផ្ទុយទៅវិញនៅពេលយើងស្ដាប់ពីមួយថ្ងៃទៅមួយថ្ងៃយើងចង់ភ័យខ្លាចថែមទៀតប៉ុន្តែយើងដឹងថាព្រះយេស៊ូវណែនាំឲ្យយើងតស៊ូយើងដឹងថានឹមរបស់យើងទៅជាស្រាលដោយសារព្រះយេស៊ូវផ្ទាល់เป็นទុកដែលយើងទទួលពីព្រះយេស៊ូវក៏មិនធ្ងន់ទេដោយសារព្រះយេស៊ូវគង់នៅព្រះយេស៊ូវជាម្ចាស់នៃសន្តិភាពព្រះយេស៊ូវណែនាំឲ្យយើងទៅមុខពីមួយថ្ងៃទៅមួយថ្ងៃទៅយកចិត្តទុកដាក់ថែរក្សាបងប្អូនឯទៀតតាមទូនាទីផ្ទាល់ខ្លួនទៅយកចិត្តទុកដាក់ណែនាំឲ្យមនុស្សយើងរកឃើញសុខសន្តិភាពនិងសុភមង្គលដែលហៀចេញពីព្រះハរតីស្រឡាញ់របស់ព្រះជាម្ចាស់ដូច្នេះថ្ងៃនេះតាមពិតយើងពុពេញដោយសេចក្តីសង្ឃឹមសាធារថ្មីយើងពុពេញដោយកម្លាំងសាធារថ្មីយើងត្រៀមខ្លួនដើម្បីធ្វើរបាយការណ៍ទៅព្រះយេស៊ូវអំពីកិច្ចការរបស់យើងត្រៀមខ្លួនដើម្បីយកចិត្តទុកដាក់ដល់បងប្អូនរបស់យើងដែលកំពុងអស់កម្លាំងដែរយើងត្រៀមខ្លួនដើម្បីរកឃើញកម្លាំងនៅក្នុងជីវិតរបស់យើងផ្ទាល់ជាអ្នកដឹកនាំដើម្បីបន្តធ្វើតាមកាលៈទេសៈប៉ុន្តែដោយដឹងថាយើងយកចិត្តទុកដាក់អស់ពីសមត្ថភាពដើម្បីប្រកាសអំពីសុខសន្តិភាពថ្ងៃនេះយើងបានជ្រាបយ៉ាងពីរោះទំនឹកដំណើរលេខ23ដែលណែនាំឲ្យយើងពុពេញដោយសេចក្តីសុខដូច្នេះខ្ញុំបានជើងបងប្អូនទាំងអស់នៅក្នុងល្ងាចនេះមុនចូលដេកសូមមើលទំនឹកដំណើរលេខ23សាធារថ្មីនៅផ្សាយតាម Facebook ម្ដងទៀតដែលយើងបានស្មូតអំបញ្ញមិញដោយសារនេះជាកម្លាំងរបស់ព្រះជាម្ចាស់អោព្រះម្ចាស់ជាគង្វាលមើលឥតវាលណែនាំខ្ញុំឲ្យដើរតាមផ្លូវដែលស័ក្តិសមពុកពលចិត្តផុតឥតខ្វល់ឡើយព្រះអង្គប្រទានសុភមង្គលហឫទ័យខ្វាច់ខ្វល់ដោយអាសូរមកទូលបង្គំជាហែហូឥតមានឈប់ឈរមួយជីវិតដរាបណាជីវិតនៅមានខ្ញុំរស់សុខសាន្តឥតមានគិតក្នុងព្រះដំណាក់ល្អប្រណិតព្រះអម្ចាស់ស្ទើរទេជានិច្ចអាមែន